រដ្ឋសុភិយឯកបៈ125រូបដែលសុទ្ធសឹងតែមកពីខាងគណៈបព្វជិជនកម្ពុជាទាំងអស់អនុម័តទទួលយកសក្តិប្រិញច្បាប់ស្ដីពីវិសោធនកម្មច្បាប់បោះឆ្នោតយកទៅពិនិត្យពិភាក្សាតាមសំណើរបស់លោកហ៊ុនសែនហើយនៅថ្ងៃច័ន្ទដើមសប្តាហ៍នេះ ឯកលេខទីករដ្ឋនីរដ្ឋសភាឯកបៈរបស់បកកណ្ដានណ្ណអាចបានចេញសេចក្តីប្រកាសព័ត៌មាននៅថ្ងៃទី19ខែមិថុនាឆ្នាំ2023នេះថារដ្ឋសភាបានទទួលយកសេចក្តីព្រៀងច្បាប់ស្តីពីវិសោធនកម្មច្បាប់បោះឆ្នោតនិងសេចក្តីព្រៀងច្បាប់ចំនួន5ទៀតដើម្បីពិនិត្យពិភាក្សាតាមសំណើរបស់រាជរដ្ឋាភិបាលហើយនៅពេលនេះ សេចក្តីព្រឹត្តិបត្រនេះធ្វើឡើងនៅក្នុងបំណងជំរុញឲ្យ ಮಂತ್ರಿ បកក្រៅរដ្ឋាភិបាលចេញតែបោះឆ្នោតឲ្យបានគ្រប់ៗគ្នានៅថ្ងៃបោះឆ្នោតនីកែលកកដាខាងមុខនេះលោកហ៊ុនសែនបានលើកឡើងនៅក្នុងពិធីជួបជាមួយនឹងគណៈកម្មការកាលពីថ្ងៃទី13ខែមិថុនាឆ្នាំ2023ដោយបញ្ជាឲ្យរដ្ឋមន្ត្រីក្រសួងយុត្តិធម៌និងក្រសួងមហាផ្ទៃធ្វើវិសោធនកម្មច្បាប់បោះឆ្នោតក្រមប្រសាគុមសង្កាត់ច្បាប់ស្តីពីការបោះឆ្នោតជ្រើសតាំង សមាជិកព្រឹទ្ធសភានឹងច្បាប់ស្ដីពីការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រឲ្យបានមុនការបោះឆ្នោតជាតិឆ្នាំ2023ខាងមុខនេះលោកខុនសែនប្រធានថាជនណាក៏ដោយនៅក្នុងគណៈបកណាក៏ដោយដែលមានបំណងចោះឈ្មោះឲ្យគេបោះឆ្នោតឲ្យប៉ុន្តែខ្លួនមិនបានទៅចូលរួមការបោះឆ្នោតនៅថ្ងៃទី23ខែកក្កដាខាងមុខនេះទេនោះពួកគេនឹងត្រូវបាត់បង់សិទ្ធចោះឈ្មោះឲ្យគេបោះឆ្នោតឲ្យអស់មួយជីវិត ជុំវិញបញ្ហានេះមេធាវីកម្ពុជាអ្នកស្រីមេងសុភារីបានលើកឡើងកាលពីពេលថ្មីៗនេះថាប្រសិនបើការធ្វើវិសោធនកម្មនៃច្បាប់បោះឆ្នោតនេះពលរដ្ឋខ្មែរដែលមានសិទ្ធិបោះឆ្នោតមិនបានទៅបោះឆ្នោតហើយត្រូវបាត់បង់សិទ្ធិឈោះឈ្មោះឲ្យគេបោះឆ្នោតនោះពលរដ្ឋខ្មែរជាឆ្លើនដែលរស់នៅក្រៅប្រទេសឬមានធុរៈទៅធ្វើចំនួនឬការងារឬមានធុរៈនាំកូនទៅរៀន ឬកម្ពុងបន្តការសិក្សាឬទៅព្យាបាលជំងឺឬទៅថែទាំអ្នកជំងឺនៅក្រៅប្រទេសឬក៏កម្ពុងជាប់ពន្ធនាគារអំឡុងពេលបោះឆ្នោតតៅពលរដ្ឋខ្មែរទាំងនោះពិតជាបាត់បង់សិទ្ធិឆោះឈ្មោះឲ្យគេបោះឆ្នោតឲ្យដែរឬយ៉ាងណា អ្នកច្បាប់រូបនេះលើកឡើងថាដើម្បីឲ្យការអនុវត្តច្បាប់ថ្មីនេះប្រកបដោយប្រសិទ្ធភាពនិងតម្លាភាពរាជរដ្ឋាភិបាលក៏កំពុងតែពិចារណាអំពីការរៀបចំឲ្យមានការិយាល័យបោះឆ្នោតនៅក្រៅប្រទេសដែរដើម្បីឲ្យប្រជាពលរដ្ឋខ្មែរដែលកំពុងរស់នៅឬកំពុងធ្វើការឬកំពុងបន្តការសិក្សានៅឯប្រទេសក្រៅអាចទៅបោះឆ្នោតបានជាវៀងពួកគេបាត់បង់សិទ្ធ ចូលឈ្មោះបោះឆ្នោតទៅថ្ងៃក្រោយជាងនេះទៅទៀតការខ្វះខាតឯកសារនៅក្នុងការចូលឈ្មោះបោះឆ្នោតក៏ជាបញ្ហាសម្រាប់ប្រជាពលរដ្ឋមួយចំនួនដែលចង់ទៅបោះឆ្នោតដែរដូច្នេះរដ្ឋរដ្ឋាភិបាលក៏គួរតែពិចារណាទៅលើចំណុចនេះថែមទៀតថាតើត្រូវធ្វើយ៉ាងណាធានាថាការមិនទៅបោះឆ្នោតគឺដោយសារតែអ្នកទាំងនោះសម្រាប់ចិត្តបោះបង់សឹកបោះឆ្នោតរបស់ខ្លួនឬដោយសារតែมันអាចអានវត្តសឹករបស់ពួកគេបានដោយសារតែបញ្ហាបច្ចេកទេសរបស់រដ្ឋរដ្ឋាភិបាលនោះ អ្នកស្រីមេងសុភារីបញ្ជាក់ថាសរុបសេចក្តីមកពិតជាមានការលំបាកខ្លាំងណាស់ក្នុងការធានាឋាននោណាទៅបោះឆ្នោតនិងនោណាខ្លះមិនបានទៅបោះឆ្នោតដើម្បីកំណត់ឲ្យច្បាស់ថាបុគ្គលណាអាចឬមិនអាចឈរឈ្មោះឲ្យគេបោះឆ្នោតឲ្យទៅថ្ងៃក្រោយដូច្នោះអ្នកស្រីយល់ថាដើម្បីមានភាពងាយស្រួលមានតែអនុវត្តច្បាប់ដែលកម្ពុជាធ្លាប់អនុវត្តកន្លងមកតែប៉ុណ្ណោះដើម្បីឲ្យប្រជាពលរដ្ឋប្រើសិទ្ធិរបស់ខ្លួនឲ្យបានទូលំទូលាយដោយការបោះឆ្នោតមុនមុនដែរ យ៉ាងណាក៏ដោយនៅក្នុងកិច្ចប្រជុំបូកសរុបរបាយការណ៍ប្រចាំអាណត្តិទី6របស់ក្រុមការងាររិះរោតថាភិបាលចោះមូលដ្ឋាននៅថ្ងៃទី19ខែមិថុនាឆ្នាំ2023នេះមេដឹកនាំប៉កកណ្ណំណៃលោកហ៊ុនសែនបញ្ជាក់ថាលោកមិនលើកលែងទោះឲ្យអតីតមេដឹកនាំប៉កប្រចាំលោកសំរងស៊ីហើយបើមានអ្នកចំនួនក្រោយក៏អត់មានការលើកលែងទោះឲ្យដែរលោកហ៊ុនសែនបញ្ជាក់ថាលោកសំរងស៊ីនឹងមិនអាចចូលស្រុកខ្មែរបានជារៀងរហូតលោកហ៊ុនសែនគម្រាមថាក្រោយច្បាប់បោះឆ្នោត ត្រូវបានកែប្រែហើយអ្នកដែលបង្កបញ្ហាពាក់ព័ន្ធទៅនឹងការបោះឆ្នោតជ្រើសតាំងតំណាងរាសអាណត្តិទី7ដឹងតែមានបញ្ហាហើយព្រោះថាគុកគេធ្វើសម្រាប់ដាក់តែមនុស្សខូចតែប៉ុណ្ណោះតើតឹងតឹងបញ្ហានេះអ្នកវិភាកអៃកេរិនឹងជាប្រធានវេតការពរដ្ឋលោកកឹមសុខអង្អងថាការកែច្បាប់បោះឆ្នោតម្ដងម្ដងម្ដងនេះ គឺមានគោលដៅសងសឹកនិងបបិបបាក់បំផ្លាញជាតិឯងដើម្បីប្រយោជន៍អំណាចគ្រួសារហ៊ុនតែប៉ុណ្ណោះព្រោះឃ្លាំសារនៃច្បាប់នេះគឺបង្កប់ចេតនាទុច្ចរិតព្យាបៀមបោសសំអាតអ្នកប្រឆាំងនិងអ្នកប្រជាធិបតេយ្យពីសមរភូមិនយោបាយនៅកម្ពុជាឯអោះ